ចាគឺឃើញសម្លនេះមិនមែនឆាទេបងប្អូនគឺសម្លតុងយ៉ាំបង្គាបងប្អូនណាថ្ងៃមុនទៅកពតថ្ងៃមុនទិញដាក់ទូទឹកកកភ្លេចភ្លេចអញ្ចឹងទៅតម្រាំតែឃើញនឹងចង់បាក់កអស់ហើយបងប្អូនអើយភ្លេចមែនតើដាក់ទូកកអស់ដល់ពេលអញ្ចឹងទៅចិត្តតែទិញម្ហូបថ្មីម្ហូបថ្មីមកដល់ពេលអញ្ចឹងអាហ្នឹងហ្នឹងវានៅនឹងទៀតឥឡូវចិត្តទៅធ្វើបុណ្យនៅកពតទៀតហើយឥឡូវអាហ្នឹងបង្ហើយថ្ងៃហ្នឹងបរោយទៅឥឡូវយើងចាប់ដើមធ្វើគ្រឿងគ្រឿងយើងអត់មានអីច្រើនទេគ្រាន់ថាបងប្អូនណាក៏ចេះស្លដែរដូចគ្នានឹងបងប្អូនគ្រាន់ថាខ្ញុំធ្វើវីដេអូនេះទៅដូចថាបងប្អូនអស់ទៅឃើញអូស្អែកឡើងធ្វើតុងយ៉ាំសាច់ដូចថាឆ្អឹងជ្រូកឬក៏អីផ្សេងផ្សេងបើអត់បកាអីចឹងយើងធ្វើអាផ្សេងផ្សេងបានហើយនេះខ្ញុំស្រឡាញ់ក្បិតនេះដោយសារគេបងប្អូននេះក្បិតហ្នឹងវាចិត្តឡើងស្ដើងខ្ញុំចង់ប្រាប់ថាសបកហ្នឹងវាបានស្ដើងល្អណាស់បានដូចចិត្តហ្មងខ្ញុំទិញសារហ្នឹងគឺបានស្ដើងល្អចិត្តទៅអាទិញចំប៉ះលើកមុនហ្នឹងគឺចិត្តក្រាស់ក្រាស់ឡើងអស់សាច់ហ្មងដល់សារហ្នឹងទិញបានដូចចិត្តឥឡូវគ្រឿងគ្រឿងយើងធ្វើរួចរាល់អស់ហើយបកាក៏ធ្វើរួចរាល់អស់ហើយឥឡូវយើងដាក់ប្រេងឆាតិចមករួចហើយយើងដាក់ខ្ទឹមសខ្ទឹមក្រហមម្ដេងគល់គ្រៃទឹកស្លឹកក្រូចសើចអីហ្នឹងដាក់រំលីងវាមកបងប្អូនណាហើយឆ្នាំងវាចេះតែចង់រត់ចោលចេះតែចង់រត់ចោលឲ្យសង្ក្រានហ្នឹងហ្មងណាប៊ីនឹងទៅព្រៃអស់ហ្នឹងមុនហ្នឹងមិនកាត់ចោលបងប្អូនប៊ីចូលព្រៃអស់ឥឡូវយើងរំលីងវាឲ្យឈ្ងុយបន្តិចមកឈ្ងុយរៀងឈ្ងុយរៀងគ្រឿងឈ្ងុយគ្រឿងមែនតើហើយយើងក៏ចាក់ទឹកចូលតែម្ដងទឹកហ្នឹងគឺដាក់មកល្មមទេបងប្អូនគឺអត់ដាក់ច្រើនទេហើយបង្គាហ្នឹងវាក្រែលដែរបងប្អូនបង្គាធម្មជាតិហើយរួចហើយទឹកពុះហើយខ្ញុំក៏ដាក់ដុំតុងយ៉ាំ2ដុំរួចដាក់ទឹកត្រីប្រហែលជាមួយស្លាបព្រាកន្លះអីទៅហើយបន្តមកទៀតយើងក៏ដាក់ស្ករសអំបិលមួយចុងស្លាបព្រាហើយដាក់អាគ្រឿងដាក់បន្លែណាដែលរឹងរឹងដាក់ចូលមកយើងរងាស់វាបន្តិចទៅការ៉ុតហ្នឹងហើយនឹងប៉េងប៉ោះហ្នឹងគឺបងប្អូនចូលចិត្តក៏ដាក់ទៅបងចូលចិត្តក៏អត់ទៅហើយយើងដាក់បង្គាយើងចូលតែម្ដងបង្គាហ្នឹងទូចទូចទេបង្គាធម្មជាតិបងប្អូនថ្លៃជាងបង្គាធំធំមកគេចាំទៅទៀតប៉ុន្តែខ្ញុំទុកដូចខ្ញុំនិយាយចឹងភ្លេចឡើងបាក់កគ្នាអស់ហើយដល់ពេលអញ្ចឹងទៅយកមកស្លដូចវារៀងមានជាតិមិនដូចអាតាភ្លាមភ្លាមអញ្ចឹងហើយរួចហើយយើងក៏ពុះហើយពុះហើយយើងក៏ដួសពពុះដួសអីចេញទៅវាចេញជាតិពីគ្រឿងក្រៅដែលយើងចូលធ្វើចូលដាក់ចូលក្នុងសម្លហ្នឹងណាហើយនិយាយនេះលេបទាំងមាត់ដោយសារអីគេវានៅគឺជូរជូរនោះបងប្អូនហើយឥឡូវខ្ញុំដាក់ផ្សិតហើយនឹងខ្ទឹមបារាំងចូលបន្តិចទៅជាការស្រេចហើយនិយាយចាំទៅសម្លនេះគឺវាងាយងាយស្រួលស្រួលហើយរសជាតិក៏វាជូរអែមជូរអែមឆ្ងាញ់ហើយបញ្ជាក់បងប្អូនណាសម្លមួយមុខនេះគ្រឿងអត់ដិតគឺអត់ឆ្ងាញ់ទេគ្រឿងត្រូវតែដិតបន្តិចផ្អែមជូរប្រៃត្រូវតែដិតបន្តិចបងប្អូនណាព្រោះអីយើងអត់គ្រឿងអត់ដិតគឺអត់ឆ្ងាញ់ទេខ្ញុំស្ទើរខ្ញុំថែមបន្តិចទៀតទៅខ្ញុំដាក់ផ្សិតអីចូលទៅវាទៅជាសាបដល់អញ្ចឹងខ្ញុំដាក់គ្រឿងស្ករម្ចេញឲ្យចូលទៀតនៅហ្នឹងតាមរសជាតិរបស់បងប្អូនទៅដល់ខ្ញុំប្រាប់ថាដាក់ប៉ុន្មានក៏វាអត់ត្រូវគ្នាដែរបងប្អូនណាព្រោះអីបងប្អូនខ្លះហូបសាបបងប្អូនខ្លះហូបប្រៃបងប្អូនខ្លះផ្អែមជូរអញ្ចឹងតាមចំណង់ចំណូលចិត្តឥឡូវជួយហូបជាមួយខ្ញុំទាំងអស់គ្នាគឺឆ្ងាញ់ណាស់បងប្អូនឆ្ងាញ់មែនតើថ្ងៃហ្នឹងគាត់ថាវាស្ទើពគាវារៀងថាដូចថាដូចខ្ញុំនិយាយចឹងវារៀងអន់តិចបើសិនតែភ្លាមភ្លាមខ្ញុំទៅឃើញភ្លាមភ្លាមធ្វើវិញគឺអត់អីទេហើយទឹកត្រីបុកហ្នឹងគឺបុកខ្លួនឯងទេបងប្អូននឹកនឹកឃើញមានពគាអញ្ចឹងបុកពុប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 បានហូបភ្លាមហើយជ្រលក់មួយពគានឹងមកវាត្រូវតែហ្មងឥឡូវអរគុណច្រើនសម្រាប់ការ like ការរាប់អានការ share ការ comment ល្អៗរបស់បងប្អូននេះជួយចុច like channel YouTube ខ្ញុំម្នាក់មួយផងចុចកណ្ដឹង YouTube ខ្ញុំម្នាក់មួយផងបងប្អូនណានេះជាការផ្ដល់កម្លាំងចិត្តដ៏ល្អមួយសម្រាប់ខ្ញុំអរគុណច្រើនជម្រាបលា bye bye។